ទីធ្លាខាងមុខផ្ទះ បាទ ដើម្បីរៀបចំបញ្ចប់ការងារជូនទៅដល់អតិថិជនតែម្ដង បាទ។ អញ្ចឹងនេះជាប្លុក B បាទ ដែលយើងកំពុងតែឈូសឆាយដើម្បីបញ្ចប់ការងារជូនទៅដល់អតិថិជននៅប្លុក B គ្រប់ល្វែងនឹងតែម្ដង បាទ។ អញ្ចឹងសូមបញ្ជាក់ផងដែរ បាទ សម្រាប់នៅគម្រោងមានជ័យ Moon Star 2 យើងនេះ មិនថាប្លុកណាទេ ឲ្យតែមានអតិថិជន គឺក្រុមហ៊ុនយើងខ្ញុំកំពុងតែសម្រុកធ្វើជូនទៅដល់ពុកម៉ែបងប្អូន បាទ។ អញ្ចឹងវីដេអូនេះសូមធ្វើបង្ហាញជូនទៅដល់អតិថិជន បាទ។ ហើយជាចុងក្រោយនេះក៏សូមអរគុណ បាទ ទៅដល់ពុកម៉ែបងប្អូន បាទ ដែលតែងតែជឿជាក់ ហើយក៏សូមអរគុណមែនទែន បាទ តែតែងតែយោគយល់និងអធិស្ឋាន បាទ នៃការសាងសង់យឺតយ៉ាវនៃប្រការណាមួយ បាទ ក៏សូមខន្តីអភ័យទោសផងដែរ បាទ។ ហើយសូមបញ្ជាក់ផងដែរ បាទ ឥឡូវនេះនៅប្លុក B សល់តែមួយល្វែងទេ បើពុកម៉ែបងប្អូនមកកក់ក្នុងឱកាសនេះ នឹងទទួលបានការបញ្ចុះតម្លៃពិសេសជូនតែម្ដង បាទ ហើយបងរំលោះដោយមិនអស់ការប្រាក់រយៈពេល 2 ឆ្នាំ បាទ។ ព័ត៌មានលម្អិតអាចទំនាក់ទំនងសាកសួរជាមួយខ្ញុំបាទដោយតបាន បាទ។ ចុងក្រោយនេះក៏សូមអរគុណ សូមគោរពលា។